ខ្ញុំនឹងគេប្រៀបដូចធំនឹងជេរីនៅក្បែរមិនដល់មួយនាទីជុំគ្នារំកិលលោកាព្រួយខ្សែភ្នែកដងមិនចំកាលណាមេដួងតវ៉ាសុខចិត្តសប្បាយកាច់ចោលគេឈៀនទៀនកំនូប្រមាណមិនផែងឲ្យរត់រួចទៀនមកលែបង្កើតអារម្មណ៍ជាគូគេគូកាយរូបពីញ៉ាញញេញញុំស្កាយនិយាយមិនដែលចន្លំស៊ីអារម្មណ៍ណាណាអរិយចុះយើងទាំងហៅទីចំស្រាប់បងណាជានណាហើយទៅមកជុំខ្លួនមកឃើញមានតែបងមកពីបាយត្រៀមមកនេះហើយទៅជុំមកក្នុងអោបចិត្តនេះខកអូខេមានតែបងណាជានណាហើយទៅនៅជុំវិញខ្លួនមកតាំងមានតែបងជាណានាហ្នឹងហើយជាណានាតែលោកបងដាក់ពីដើមមកមកជាណានាជាណានាហើយរួយខ្ញុំមិនខ្លោមានអារម្មណ៍បែបនេះពីមុនមកខ្ញុំនឹងគេប្រៀបដូចធំនឹងជេរីនៅក្បែរមិនដល់មួយនាទីជុំគ្នារំកិលលោកាព្រួយខ្សែភ្នែកតម្រង់បញ្ចំកាលណាមេដួងតវ៉ាសុខចិត្តសប្បាយកាច់ចោលគេឆ្លៀនពីនកំនោះព្រំដែនមិនផែងហើយហ៊ានមកលួចហ៊ានមកលាក់បង្កើតអារម្មណ៍ជាគូគេសរសើរបបូរមកខ្ញុំស៊ីជុំពូសរសើរយូយូបន្លំធ្វើសង្សារគេពូកាយរូបពីញ៉ាញញេញញងស្តាយនិយាយមិនដែលចន្លងស៊ីអារម្មណ៍ណាងណាI run.